្នុងប្រមាណថ្ងៃនេះបានដឹងទាំងអស់គ្នាហើយថានៅក្នុងប្រទេសកម្ពុជាយើងនៅបណ្ដាខេត្តមួយចំនួនគឺកំពុងទទួលរងនឹងការបំផ្លិចបំផ្លាញដំណាំស្រូវដោយសាររុយសបាទដូចខាងជំនាញបានជម្រាបជូនមិញអញ្ចឹងគឺថារុយសមកដល់ពេលនេះគឺបានកើតឡើងនៅក្នុងខេត្តចំនួន3ដែលធ្ងន់ហើយពេលនេះគឺឆ្លងទៅដល់ខេត្តត្បូងឃ្មុំដែលទើបនឹងចាប់ផ្ដើមហើយបើយើងមើលទៅតួលេខ3-4ខេត្តនេះបាទគឺផ្ទៃដីរាប់ម៉ឺនហិកតាហើយចូលដល់ម៉ឺនហិកតាហើយដែលបានទទួលរងផលប៉ះពាល់បាទហើយក្រសួងកសិកម្មជាពិសេសអគ្គនាយកដ្ឋានកសិកម្មដែលជាសេនាធិការគឺមិនពង្អើយកតើយទេគឺថាបានចាត់ឲ្យមន្ត្រីជំនាញចុះតាមបណ្ដាខេត្តដើម្បីអន្តរាគមនឹងណែនាំបច្ចេកទេសទៅដល់ការធ្វើបង្ហាញដល់បងប្អូនប្រជាកសិករហើយពេលនេះគឺយើងប្រើប្រាស់កម្លាំងសរុបទាំងអស់នៅក្នុងអគ្គនាយកដ្ឋានកសិកម្មដោយបែងចែកជាច្រើនក្រុមហើយក៏យើងមានការអន្តរាគមជាសម្ភារៈនិងថ្នាំកសិកម្មមួយចំនួនផងដែរដើម្បីធ្វើបង្ហាញដល់កសិករមានទាំងការបាញ់ដោយម៉ាស៊ីននិងប្រើប្រាស់ drone បាទហើយម្សិលមិញយើងបានអន្តរាគមនៅក្នុងស្រុកកំពង់ត្បែកដែលដឹកនាំដោយអេដាមហាសារ៉េតហើយថ្ងៃនេះគឺយើងកំពុងថានៅក្នុងខេត្តព្រៃវែងដដែលគឺនៅក្នុងស្រុកបាភ្នំបាទខេត្តព្រៃវែងបាទតាកតងនឹងប្រមាណថ្ងៃដែលខ្ញុំបានចុះតាមដានគឺឃើញថាដំណាំស្រូវដែលទទួលរងផលប៉ះពាល់នេះបាទភាគច្រើនដែលទទួលការធ្ងន់ធ្ងរគឺប្រភេទស្រូវស្រាលបាទស្រូវស្រាលមិនប្រកាន់ដូវដែលមានរយៈពេលខ្លីដោយសារនៅខេត្តព្រៃវែងតាកែវនិងស្វាយរៀងនេះគឺកសិករចូលចិត្តដាំស្រូវស្រាលមិនប្រកាន់ដូវជាពិសេសពពួក OM ពួក EAR បាទដែលជាប្រភេទស្រូវប្រកាន់ដូវទៅតាមអាយុបាទចំណែកឯស្រូវប្រកាន់ដូវដូចជាផ្ការំដួលរាំងជ័យពូជកសាំងទៀបបាទក៏មានការចូលរួមការចូលបំផ្លាញដែរប៉ុន្តែកម្រិតគ្រោះថ្នាក់របស់វាគឺនៅមានទៀបនៅឡើយដោយសារស្រូវទាំងនោះគឺមកដល់ពេលនេះស្ថិតក្នុងដំណាក់កាលសំណាបនិងបែកគុម្ពនៅឡើយបាទអញ្ចឹងទេសម្រាប់បងប្អូនប្រជាកសិករដែលមានគួរប្រុងប្រយ័ត្នខ្ពស់បំផុតគឺប្រភេទស្រូវស្រាលប្រកាន់ដូវមិនប្រកាន់ដូវបាទហើយមួយទៀតសោតឃើញថាដំណាក់កាលស្រូវនៅក្នុងខេត្តដែលយើងបានឆ្លងកាត់នេះគឺថាមានច្រើនដំណាក់កាលស្រូវខ្លះគឺស្ថិតក្នុងដំណាក់កាលដាក់ម្សៅទុំស្រូវខ្លះស្ថិតនៅក្នុងដំណាក់កាលផើមចេញគួរចេញផ្កានិងស្រូវខ្លះស្ថិតនៅក្នុងដំណាក់កាលនៃវគ្គលូតលាស់នៅឡើយបាទហើយជារួមគឺសង្កេតឃើញថាបើសិនជាស្រូវហ្នឹងវាចេញគួរចេញអីហើយដាក់ទឹកដោះដាក់ម្សៅហើយគឺថាកម្រិតបំផ្លាញគឺមានការថយចុះហើយ population បានបរិមាណសត្វនៅក្នុងស្រែក៏មានការថយចុះបើធៀបនឹងស្រូវដែលស្ថិតក្នុងដំណាក់កាលផើមដំណាក់កាលបែកគុម្ពបាទហើយចំពោះស្រូវទាំងអស់នេះខ្ញុំគិតថាមួយផ្នែកគឺយើងអាចនៅតែសង្គ្រោះបានបាទដូចជា
ស្រូវដែលស្ថិតក្នុងដំណាក់កាលនេះគឺដំណាក់កាលសំណាបដំណាក់កាលបែកគុម្ពដែលមានអាយុកាលនៅខ្លីនៅឡើយអញ្ចឹងស្រែដែលមានស្រូវក្នុងដំណាក់កាលបែបនេះបាទសូមស្នើឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់បាទយកចិត្តទុកដាក់បើសិនជាមានទឹកគឺត្រូវបញ្ចូលទឹកបាទឲ្យបានចូលទៅក្នុងស្រែអាចផុតប្រគៀបអីចឹងទៅគឺឲ្យរុយសរមិនកលឡើងលើបាទនៅពេលខ្យល់នៅពេលអីមកគឺវាធ្វើច្រឡប់ទៅស្រែផ្សេងហ្នឹងបាទដូច្នេះហើយនៅពេលដែលយើងមានទឹកមានអីគឺចាំបាច់ត្រូវមានការប្រើប្រាស់ជីបំប៉នជាចាំបាច់នៅពេលដែលសត្វនេះវាស៊ីគឺបានគេថាស្រូបនៅរុក្ខរសបាទពីដើមស្រូវចឹងធ្វើឲ្យដើមស្រូវរបស់យើងទន់ខ្សោយដូច្នេះដើម្បីឲ្យស្រូវយើងមានលក្ខណៈលូតលាស់ឡើងវិញបាទនេះ recover ឡើងវិញគឺបងប្អូនប្រជាកសិករដាច់ខាតត្រូវតែប្រើប្រាស់ជីបំប៉នឲ្យបានទាន់ពេលហើយការប្រើប្រាស់ជីបំប៉ននេះបើក្នុងករណីដែលស្រូវស្រែយើងមិនទាន់បានកម្ចាត់សត្វនេះនៅឡើយទេការប្រើប្រាស់ជីគឺប្រសិទ្ធភាពគឺនៅតិចបានថាបានន័យថាប្រព័ន្ធឫសដែលថាវាកំពុងទទួលរងការបំផ្លាញគឺប្រព័ន្ធឫសលូតលាស់មិនសូវបានល្អដូច្នេះចាំបាច់ត្រូវតែប្រើប្រាស់ជីនៅពេលដែលយើងកម្ចាត់សត្វទាំងអស់នោះហើយបាទអញ្ចឹងបើសិនជាយើងកម្ចាត់ហើយគឺបានថារុក្ខស្រូវរបស់ដើមស្រូវរបស់យើងវានឹងរូតលាស់ចេញស្លឹកថ្មីបន្តដែលធ្វើឲ្យវាមានលទ្ធភាពក្នុងការធ្វើរស្មីសំយោគបានហើយធ្វើឲ្យការរូតលាស់អាចទប់ទល់បាទវាមិនទប់ទល់នឹងការបំផ្លាញបានខ្លះហើយខ្ញុំជឿថាបន្ទាប់ពីមានការអន្តរាគមហើយការចូលរួមយ៉ាងសកម្មរបស់បងប្អូនប្រជាកសិករយើងគឺថារុយសរនេះវានឹងបាត់ទៅវិញនៅពេលឆាប់ឆាប់ខាងមុខនេះជាពិសេសនៅពេលដែលមានអាកាសធាតុភ្លៀងបាទនៅពេលដែលមានភ្លៀងធ្លាក់មកជោកជាំគឺសត្វនេះវានឹងឆាប់រលត់លាយទៅវិញទេចំពោះបងប្អូនដែលសម្រាប់ស្រូវបកើស្រូវប្រកាន់រដូវការបំផ្លាញបើសិនជាស្រូវរបស់យើងវាមានដើមធំហើយមានស្លឹកវែងហើយទួរងការបំផ្លាញគឺបងប្អូនអាចជ្រូតចុងស្លឹកចោលបាទដោយសារស្រូវប្រកាន់រដូវគឺនៅពេលវេលាក្នុងការលូតលាស់បន្តទៀតដែលវាត្រូវប្រមូលផលក្នុងខែ11អញ្ចឹងវានៅសល់ខែ7ខែ8ខែ9បាទខែ10មួយទៀតបាទរហូតទៅដល់ខែ11តែពាក់កណ្ដាលខែ11យើងជ្រូតអញ្ចឹងគឺការលូតលាស់វានៅអញ្ចឹងនៅពេលដែលយើងកម្ចាត់ស្លឹកវាចោលបាទអញ្ចឹងរុយសនេះវានឹងច្រឡាត់ទៅកន្លែងផ្សេងហ่ะបាទអញ្ចឹងទេស្រូវយើងមានលទ្ធភាពរស់ឡើងវិញបានហើយបន្ទាប់ពីកំចាត់ហើយដាច់ខាតត្រូវតែប្រើប្រាស់ជីបាទដើម្បីឲ្យស្រូវរបស់យើងមានកម្លាំងលូតលាស់ឡើងវិញកុំឲ្យវាបាក់បាទតកតងនឹងការចុះអន្តរាគមមួយរយៈនេះខ្ញុំឃើញថាបញ្ហាធំដែលកសិករយើងគួរគិតគូរហើយនឹងកែទម្លាប់ដាំដុះឡើងវិញទី1តកតនឹងស្រែដែលយើងប្រើប្រាស់គ្រាប់ពូជច្រើនហួសហេតុពេកបាទដែលធ្វើឲ្យដើមស្រូវវាណែនខ្លាំងពេកដើមស្រូវវាស្គមវាដើមតូចចឹងនៅពេលដែលសត្វវាចូលគឺងាយស្រួលក្នុងការវាយលុកហើយធ្វើឲ្យស្រូវយើងឆាប់ខូចមែនទែនប៉ុន្តែផ្ទុយទៅវិញ
បើនៅកន្លែងណាដែលកសិករប្រើប្រាស់កម្រិតគ្រាប់ពូជទាបបានន័យថាដើមដងគឺវាថ្លោសល្អរុក្ខជាតិដើមស្រូវរបស់យើងមានសុខភាពល្អអញ្ចឹងការបំផ្លាញល្មមៗគឺវាអាចទប់ទល់ហើយក៏វាអាចដោះសារឡើងវិញបានបាទអញ្ចឹងចំណុចមួយនេះគឺចង់ឲ្យបងប្អូនប្រជាកសិករខិតខំគិតគូរឡើងវិញក្នុងការកាត់បន្ថយការប្រើប្រាស់គ្រាប់ពូជដែលតាមការសង្កេតរបស់ខ្ញុំហើយសួរទៅបងប្អូនប្រជាកសិករនៅព្រៃវែងនេះប្រើរហូតដល់350គីឡូក្នុងមួយហិកតាបាទជាការពិតគឺស្រូវសម្រាប់ស្រូវនេះយើងប្រើអស់ហើយត្រឹម150ទៅ200នោះគឺមិនតិចពេកទេបាទហើយវាអាចទទួលបានផលមិនចាញ់នឹងអាប្រើប្រាស់350គីឡូនោះទេបាទនេះជាបទពិសោធន៍អ្វីដែលខាងនាយកដ្ឋានដំណាំស្រូវបានសិក្សាវាយតម្លៃរួចហើយបាទដូច្នេះយើងកាលណាដែលយើងប្រើប្រាស់គ្រាប់ពូជច្រើនទី1វាធ្វើឲ្យដើមស្រូវយើងទន់ខ្សោយងាយរងនឹងការវាយប្រហារពីកត្តាចង្រៃមិនថារុយសមិនថាមកមេឃថ្នោតនៅពេលដែលវាចូលកន្លែងស្មុកគឺយើងពិបាកក្នុងការគ្រប់គ្រងក្នុងការកម្ចាត់វាថ្នាំមួយចំនួនដែលយើងបាញ់ទៅវាមិនអាចទៅដល់គល់មិនអាចប៉ះចំពោះវាអញ្ចឹងគឺវាមិនងាយកម្ចាត់ទេដូច្នេះយើងត្រូវគិតគូរអំពីចំណុចនេះហើយទី2ផលចំណេញអីមួយទៀតបើសិនជាយើងអាចកាត់បន្ថយបានក្នុងមហាតា100គីឡូបើថាយើង100ទៅ150គីឡូបើបន្ថយពី350ត្រឹម200 maximum គឺយើងអាចបន្ថយបាន150គីឡូបាទចំណុចនេះបើសិនជាបងប្អូនប្រជាកសិករយើងសាកគិតទាំងអស់គ្នាថាបើសិនជាផ្ទៃដីមួយលានហិកតាតើយើងបានប្រមាណគីឡូដីផលដែលយើងសន្សំបានពីការកាត់បន្ថយការប្រើប្រាស់ពូជនេះបាទអញ្ចឹងទេគឺស្នើបងប្អូនប្រជាកសិករកុំលោភក្នុងការប្រើប្រាស់បរិមាណគ្រាប់ពូជច្រើនពេកបាទបាទមួយទៀតចំពោះស្រែដែលស្ថិតក្នុងដំណាក់កាលផើមដំណាក់កាលចាប់ផ្ដើមចេញគួរចេញផ្កានេះគឺបងប្អូនត្រូវប្រយ័ត្នមែនទែនគឺយើងប្រើប្រាស់ត្រូវតែកម្ចាត់បើសិនជាមិនកម្ចាត់ការបំផ្លាញដំណាក់កាលហ្នឹងគឺវានឹងបាត់បង់ផលច្រើនដូច្នេះបងប្អូនត្រូវតែថែទាំឲ្យបានជាប់ជាពិសេសស្រូវដែលចេញគួរចេញផ្កាហើយឬមួយក៏ស្រូវដែលផើមឬរៀបនឹងចេញហើយយើងត្រូវថែវាឲ្យបានយ៉ាងហោចណាស់ការពៀស្លឹកទង្ជ័យកុំឲ្យវាស្វិតកាលណាដែលស្លឹកទង្ជ័យវាឡើងពណ៌ក្រហមក្រៀមស្វិតគឺផលគឺវានឹងបាត់ច្រើនមែនទែនដូច្នេះគឺការពៀសំខាន់បំផុតគឺនៅក្នុងពេលដំណាក់កាលដែលបង្កើតនៅស្លឹកទង្ជ័យគឺផ្ដាច់បដូលនេះគឺសំខាន់មែនទែនបាទបងប្អូនត្រូវតែព្យាយាមក្នុងការទប់ទល់នៅចំណុចនេះនៅពេលដែលផុតពីដំណាក់កាលហ្នឹងគឺរុយសនេះវានឹងចលាប់ទៅកន្លែងផ្សេងហើយដោយសារប្រហែលជារុក្ខរស់ដែលវាមិននៅវាខ្វះវាស្រូបពំបានល្អអញ្ចឹងវានឹងចលាប់ទៅរកកន្លែងណាដែលឆ្ងាញ់ប្រសាជាងនេះបាទដូច្នេះបើសិនយើងទប់បាននៅពេលហ្នឹងហើយយើងត្រូវប្រើជីបំប៉នបាទជីបំប៉នវាអាចប្រើពីររបៀបទី1គេអាចប្រើប្រាស់ជី NPK ហ្នឹងបំប៉នតែម្ដងបន្ថែមអាចថាមហតាមកបាវទៅមកបាវកលាស់ហីទៅបាទអញ្ចឹងយើងអាចធ្វើឲ្យស្រឹកទង្ជ័យយើងມັນលូតលាស់ទី2គេអាចប្រើប្រាស់
ជីបំប៉នបន្ថែមគេហៅថា folic fertilizer នោះដើម្បីឲ្យធ្វើម៉េចឲ្យស្លឹកទងជ័យហ្នឹងរក្សាបានពណ៌ខៀវបាទនេះគឺជាចំណុចសំខាន់បាទតកតងនឹងការស្ដារឡើងវិញនេះតកតងនឹងការប្រើប្រាស់ជីបំប៉នបន្ថែមបើក្នុងករណីស្រែបងប្អូនឃើញថាការបំផ្លាញវាស្ថិតក្នុងដំណាក់កាលមានស្លឹកទងជ័យហើយស្លឹកទងជ័យវាទទួលរងនឹងការបំផ្លាញខូចអស់ហើយបានន័យថាបងប្អូនមិនចាំបាច់ខំប្រឹងទៀតទេនាំតែខាតទេអញ្ចឹងយើងមិនអាចថាប្រើប្រាស់បន្ថែមអន្តរាគមន៍បន្ថែមទៀតដែលចំណាយថវិកាច្រើនហើយវាមិនមានលក្ខណៈសេដ្ឋកិច្ចនៅពេលដែលយើងសងត្រឡប់មកវិញទទួលបានត្រឡប់មកវិញនេះគឺថាចំណុចដែលសំខាន់គឺបងប្អូនត្រូវពិនិត្យមើលថាតើស្រូវយើងនៅក្នុងដំណាក់កាលអីហើយតើនៅពេលហ្នឹងវាអាចបើសិនជាយើងអន្តរាគមន៍ហើយថែទាំបំប៉នបន្ថែមហើយវាមានប្រយោជន៍ដែលថាវាអាចទទួលបានផលច្រើនទៅវិញចាំបងប្អូនធ្វើហើយបើសិនជាសំខាន់បំផុតគឺស្លឹកទងជ័យបាទបើសិនស្លឹកទងជ័យនៅល្អបងប្អូនអាចនៅមានក្តីសង្ឃឹមបាទចំណុចនេះគឺយើងត្រូវគិតចំណុចនេះដែរបាទអរគុណ